រំដួលនេះកូនយ៉ាងម៉េចហើយនេះមកពីម៉ាដែលម៉ាគ្មានពេលមើលថែកូនបានគ្រប់គ្រាន់រំដួលដឹងខ្លួនឡើងមកអ្នកគ្រប់គ្នាកំពុងតែចាំអូនបាយកូនរំដួលឲ្យម៉ាសំទោសណាដែលម៉ាយកកូនទៅចោលពេលម៉ារកកូនឃើញហើយតែម៉ាអត់មានពេលមើលថែកូនឲ្យម៉ាសំទោសគួយប្រះតើគ្រូពេទ្យគេបានប្រាប់ថាម៉េចគឺលោកគ្រូពេទ្យបានប្រាប់ថារបួសកើតជំងឺមហារីកខួរក្បាលដំណាក់កាលចុងក្រោយហើយសពពេលម្ដងមួយខែនោះទេពុទ្ធោកូនរំដួលកូនរបស់ម៉ាឲ្យម៉ាសំទោសម៉ាសំទោសពិតមែនណាដែលម៉ាមិនបានមើលថែកូនអញ្ចឹងខ្ញុំសូមចេញទៅក្រៅឲ្យលោកអ៊ំលោកឡើងមកកូនបើសិនជាម៉ាអាចជួយជំនួសកូនបានម៉ាក់នឹងព្រមជួយជំនួសកូនម៉ាក់មិនចង់ឃើញកូនមកដឹកជួយបែបនេះទេកូនស្រីម៉ាក់ម៉ាក់ខ្ញុំបានណិតអំសុកណាណាម៉ាក់ក៏ណិតដែរគាត់បីកូនតាំងពីតូចដល់ពេលបានជួបកូនក៏គ្មានពេលគ្រប់គ្រាន់នៅមើលថែកូនមិនដឹងថាអារម្មណ៍គាត់ទៅជាយ៉ាងណាទេណាកូនអូយ៉ាងម៉េចហើយគួយព្រឹកគួយរំដួលគេបានគ្រាន់បើនៅនៅតែមីងនេះគេមិនទាន់ដឹងខ្លួនទៀតអីត្រូវហើយគេមិនទាន់ដឹងខ្លួនទេសង្ឃឹមថាពេលវេលាដែលសេះសល់អ្នកគ្រប់គ្នានឹងធ្វើរំដួលមានក្តីសុខជាងគេនៅក្នុងមួយជីវិតនេះជំរាបសួរអ្នកមីងសួស្តីលោករោហើយនឹងបងព្រឹកចាមកព្រឹកខ្ញុំមានការអីគតិចិត្តសិននេះខ្ញុំនឹងកូនមកនេះគឺមកល្អទេខ្ញុំក៏ចង់មកសំទោសគ្មានរំដួលព្រោះកន្លងមកខ្ញុំបានធ្វើជ្រុលជ្រោះចំពោះគេមែនហើយមកដល់ពេលនេះតែខ្ញុំនឹងខ្លួនថាខុសព្រោះអីទង្វើដែលខ្ញុំធ្វើនោះវាជ្រុលជ្រោះពិតមែនមកសំទោសពេលនេះវាដូចជាមនុស្សពេលទៅហើយទេនេះហូពេលមានន័យថាយ៉ាងម៉េចរំដួលកាត់អីឬក៏អត់ពេលនេះរំដួលគេមានជំងឺមហារីកខួរក្បាលដំណាក់កាលចុងក្រោយហ៎មហារីកខួរក្បាលដំណាក់កាលចុងក្រោយហីគេកាត់តាំងពីពេលណាខ្ញុំក៏មិនដឹងដែរតែពេលបានប្រាប់ពួកខ្ញុំថាគេសាល់ពេលម្ដងមួយខែទៀតទេពធោកន្លងមកខ្ញុំស្វាប់មនុស្សដូចទឹងខ្សោយយាយយ៉ាងណាខ្ញុំនឹងកូនក៏សុំទោសសម្រាប់រឿងដែលកើតឡើងកន្លងមកហើយក៏រិះតែសុំទោសទៀតនៅពេលដែលដឹងថាគេមានជំងឺបែបនេះបងប្រឹកខ្ញុំមានរឿងចង់និយាយជួយបងបន្តិចគឺទៅនិយាយគ្នាទៅណាក្មួយអញ្ចឹងខ្ញុំគិតថាលាទៅវិញសិនហើយហើយបើគ្មានរំដួលគេដឹងខ្លួនពេលណាអ្នកប្រាប់ខ្ញុំផងណាខ្ញុំក៏ចង់សុំទោសគេជម្រាបលានេះជម្រាបលាសុខសប្បាយណាស់នេះចា៎បងប្រឹកខ្ញុំសុំទោសសម្រាប់រឿងកន្លងមកពេលនេះទើបអត់ដឹងថាស្នេហាមិនអាចបង្ខំបានទេបងប្រឹកពេលវេលាដែលសេះសល់ទៅដំពេញមនុស្សដែលខ្លួនស្រឡាញ់ចោះអូនមិនបង្ខំបងទៀតទេនេះស្តាមិនខឹងបងទេកន្លងមកខ្ញុំខឹងបងចិត្តស្អន់ហើយតោះទៅនេះខ្ញុំមិនខឹងបងទៀតទេទោះបីជាយើងមិនបានស្រឡាញ់គ្នាតែយើងក៏អាចធ្វើជាមិត្តល្អនឹងគ្នាបានដែរបាទបងអរគុណណាស់បងអភ័យទោសឲ្យអូនគ្រប់យ៉ាងណាបាទបងនឹងអភ័យទោសអូនគ្រប់យ៉ាងអញ្ចឹងបងសុំចូលក្នុងឯណាចាបើមនុស្សគេដឹងខ្លួនប្រាប់ខ្ញុំផងណាខ្ញុំចង់សុំទោសគេបាទរំដួលឆាប់ដឹងខ្លួនមកណាកូនណាមិនដៃខ្មួយរំដួលឆាប់ក្រោកឡើងណាអ្នកទាំងអស់គ្នាចាំខ្មួយអូយរំដួលរំដួលគេដឹងខ្លួនហើយបងប្រឹកបងប្រឹកអ្នកគ្រប់គ្នាជាអ្នកណាគឺម៉ាក់ជាម៉ាក់របស់កូនណារំដួលម៉ាក់ណាម៉ាក់ខ្ញុំគ្មានម៉ាក់ទេខ្ញុំមានតែម៉ែហើយនឹងពុកខ្មួយរំដួលនេះគឺជាម៉ាក់បង្កើតរបស់ខ្មួយណាទេមិនមែនម៉ាក់ខ្ញុំទេអូយខ្ញុំជួយក្បាលណាកុំអើនិយាយរឿងនេះពេលនេះអី
បងអូនប្រឹកនេះនេះអូនចាំបងបានហើយអឺចាហើយនេះមានរឿងអីកាត់ឡងនោះអឺគឺអូនមិនបាច់ចង់ដឹងរឿងអីនៅពេលនេះទេនាងសេដាអូចាពេលនេះអ្នកនាងនឹងប្រែអ្នកនាងបានដាច់ស្រេចគ្នាហើយហើយវាយ៉ាងម៉េចអឺគឺខ្ញុំមានរឿងចង់ប្រាប់អ្នកនាងហើយលោកមានរឿងអីហ៎គឺខ្ញុំហើយយ៉ាងម៉េចលោកហ្នឹងគឺខ្ញុំគិតថាចង់សុំញ៉ែអ្នកនាងកំប្លែងពេកទៅដឹងលោកគឺជាកូនអ្នកមានហើយថែមទឹកសង្ហាទៀតចំណែកឯខ្ញុំជាស្រីមេម៉ាយលោកមិនខ្លាចខ្មាស់គេទេអីអឺខ្លាចខ្មាស់អីខ្ញុំស្រឡាញ់អ្នកនាងយូរហើយស្រឡាញ់តាំងពីជួបអ្នកនាងលើកដំបូងម្ល៉េះបើលោកស្រឡាញ់ខ្ញុំយូរហើយមិនក៏លោកព្រមសារភាពអឺណាតាហ៊ានបើអ្នកនាងមិនប្តីហើយណានេះសម្រាប់ថាអ្នកនាងឲ្យខ្ញុំញ៉ែអត់ខ្ញុំមិនដឹងទេបើលោកចង់ញ៉ែខ្ញុំទោះតែទៅសួរម៉ាក់ខ្ញុំសិនហាមែនទេបើមែនខ្ញុំនឹងនាំម៉ាក់របស់ខ្ញុំទៅជួបម៉ាក់អ្នកនាងស្អែកនេះខ្ញុំមិនដឹងទេអូអ្នកនាងអ្នកនាងខ្ញុំដួលតតនេះបងនឹងរស់នៅជាមួយអូនអស់មួយជីវិតបងប្រឹកបងមិនតប្រាប់អូនទេថាមានរឿងអីកើតឡើងគ្មានទេអូនគ្រាន់តែដឹងថាចាប់ថ្ងៃនេះទៅគ្មានរឿងអាក្រក់កើតឡើងទៀតទេអឺចុះកពុនរបស់បងអឺរឿងគ្រប់យ៉ាងបងបានសម្រួលហើយអូនកុំតែបារម្ភអីអឺចាអញ្ចឹងយើងទៅខ្ទុំយើងវិញទៅខ្ទុំដែលមានយើងតែពីរនាក់ថ្ងៃនេះដៃគេតយោខ្ញុំចង់សួរកូនស្រីអ្នកឲ្យកូនប្រុសរបស់ខ្ញុំអញ្ចឹងហ៎កូនសដាកូនគិតយ៉ាងម៉េចសិតជាអ្នកម៉ាក់ទេខ្ញុំមិនថាអីនោះទេឲ្យតែកូនកូនគេស្រឡាញ់គ្នាខ្ញុំក៏សប្បាយចិត្តអឺអញ្ចឹងមានន័យថាលោកអ៊ំប្រុសហើយមែនណែកុំនិយាយកាត់មុខមនុស្សចាស់អញ្ចឹងមើលមិនអីនោះទេនេះខ្ញុំមិនប្រកាន់ទេបើអញ្ចឹងខ្ញុំគិតជប់ពាក្យទុកសិនម៉ាក់តែខ្ញុំចង់រៀបការឆាប់ឆាប់បើអញ្ចឹងម៉ាក់ក៏ព្រមតាមកូនណាកូនសដាកូនត្រឹមខ្លួនរត់ហើយណាចាស់ម៉ាក់នេះអូនយើងមកដល់ខ្ទមយើងវិញហើយចាអូនដួលទោះជាមានរឿងអីកើតឡើងក៏ដោយបងសន្យាថាបងនឹងមើលថែអូនអស់មួយជីវិតចាយើងសន្យាថានឹងរៀបការជាមួយគ្នាណាអូនដួលចាបងប្រឹកយើងនឹងរៀបការជាមួយគ្នាតែចាំចិត្តក្រោយតែអូនរំដួលអូនរំដួលដាក់ខ្លួនឡើងអូនរំដួលតែអូនរំដួលដាក់ខ្លួនឡើងអូនរំដួលឲ្យបងសំតោអូនដាក់ខ្លួនឡើងមកណាអូនរំដួលអូនរំដួលអូនចាប់ក្រោកឡើងមកណាមិនក៏អូនឲ្យបងនៅម្នាក់ឯងចឹងក្រែងអូនសន្យាថានឹងនៅជាមួយបងហីអូនរំដួលអូនក្រោកឡើងវិញមកណា